សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនពាក្យងាយងាយទាំងអស់គ្នាពាក្យនេះគឺជាពាក្យដែលប្រើប្រាស់ប្រចាំថ្ងៃតែម្ដងបាទ这是什么នេះគឺជាអ្វី这是这是នេះគឺជា这是នេះគឺជា那是នោះគឺជា那是នោះគឺជា这边ត្រង់នេះ这边ត្រង់នេះ那边ត្រង់នោះ那边ត្រង់នោះ这里ទីនេះ这里ទីនេះ那里ទីនោះ那里ទីនោះ这些ទាំងនេះ这些ទាំងនេះ那些ទាំងនោះ那些ទាំងនោះ谁谁នរណា一样ដូចគ្នា一样ដូចគ្នា哪里ឯណា哪里ឯណា不一样មិនដូចគ្នា不一样មិនដូចគ្នាអឺត្រង់នេះគឺយើងមានពីរប្រយោគដែរ造句ការបង្កើតប្រយោគអញ្ចឹងយើងអានមកនេះ这是什么នេះគឺជាអ្វី这是什么នេះគឺជាអ្វី那是什么នោះគឺជាអ្វី那是什么នោះគឺជាអ្វីអញ្ចឹងដោយសារនៅក្នុងក្នុងនេះគឺអត់មានពាក្យ什么នេះពាក្យ什么នេះពាក្យ什么ហ្នឹងគឺប្រែថាអ្វីអ្វីអាហ្នឹងគឺប្រែថាអ្វីពាក្យ什么ហ្នឹងអញ្ចឹងដូចទីនេះគឺ哪里哪里ហ្នឹងឯណាអញ្ចឹងយើងយកមកនេះហើយ不一样នេះមិនដូចគ្នាអញ្ចឹងយើងអាចយកអាពីរហ្នឹងមកគូជាមួយគ្នា哪里不一样哪里不一样អញ្ចឹងយើងប្រែមកវិញថាមិនដូចគ្នាកន្លែងណាឬក៏កន្លែងណាដែលមិនដូចគ្នាគេប្រែថាអញ្ចឹងត្រង់ហ្នឹង